ប្រធានទស្សនិកជនជាទីគោរពរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី26សីហានេះគឺបានសម្រេចបន្តបិទគប់ផ្លូវលេខ35ដែលស្ថិតនៅក្នុងភូមិព្រែកតឡុង2សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យដែលមានការឆ្លងរាលដាលនៃមេរោគបំផ្លាញខ្លួនថ្មីប្រភេទដេលតាសម្រាប់រយៈពេល7ថ្ងៃទៀតដែលគិតចាប់ពីថ្ងៃទី27ខែសីហារហូតដល់ថ្ងៃទី2ខែកញ្ញាឆ្នាំ2021ដើម្បីទប់ស្កាត់និងកាត់ផ្តាច់ការឆ្លងរាលដាលនៅក្នុងសហគមន៍ហើយនៅខាងក្រៅខ្ញុំបាទនឹងគឺជាទិដ្ឋភាពនៃផ្លូវលេខ35ផ្ទាល់តែម្ដងដែលថ្ងៃនេះគឺខាងក្រុមអាជ្ញាធរគឺគាត់មិនមានការស្រាយខ្សែបើកឲ្យចេញនោះទេគឺគាត់នៅតែបន្តចងខ្សែដើម្បីបន្តបិទគប់រយៈពេល7ថ្ងៃទៀតតាមការណែនាំរបស់សាលារាជធានីភ្នំពេញនៅក្នុងអំឡុងពេលនៃការអនុវត្តវិធានការបិទគប់រយៈពេល7ថ្ងៃទៀតនេះគឺរដ្ឋបាលរាជធានីភ្នំពេញបានបន្តហាមឃាត់រាល់ការចេញចូលនិងរាល់ការជួបជុំឬការប្រមូលផ្ដុំមនុស្សនៅក្នុងទីតាំងខាងលើលើកលែងតែករណីចាំបាច់មួយចំនួនដែលរួមមានការចេញចូលដើម្បីមូលហេតុសុខភាពបន្ទាន់ការផ្ដល់វត្ថុសំណាក់ធ្វើតេស្តរោគជំងឺ COVID-19 ការវិលត្រឡប់ទៅលំនៅឋានឬទីសំណាក់របស់ខ្លួនវិញរបស់បុគ្គលដែលបានបញ្ចប់ការធ្វើចតាលិស័កឬអ្នកជំងឺដែលចេញពីមន្ទីរពេទ្យឬកន្លែងសម្រាប់ព្យាបាលការជួបជុំរបស់បុគ្គលិកសុខាភិបាលការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចដើម្បីផ្គត់ផ្គង់គ្រឿងឧបភោគបរិភោគចាំបាច់និងបំពេញការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញក៏ប្រមានចាត់វិធានការតាមផ្លូវច្បាប់ដោយផ្ដំទាទុះដាក់ពន្ធនាគារនិងទោសពិន័យជាប្រាក់ចំពោះបុគ្គលឬនីតិបុគ្គលទាំងឡាយណាដែលមិនអនុវត្តតាមផងដែរគូបញ្ជាក់ថាកាលពីថ្ងៃទី13ខែសីហារដ្ឋបាលរាជធានីភ្នំពេញបានសម្រេចបិទគប់កំណត់ផ្លូវលេខ35ក្នុងភូមិព្រែកត្រឡុង2សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យដែលមានការឆ្លងរាលដាលនៃមេរោគបំផ្លាញខ្លួនថ្មីប្រភេទដេលតាសម្រាប់រយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី13ខែសីហារហូតដល់ថ្ងៃទី26ខែសីហាឆ្នាំ2021ហើយការបិទគប់នៅគ្រានោះគឺមានគោលដៅដើម្បីទប់ស្កាត់និងកាត់ផ្តាច់ការឆ្លងរាលដាលនៃមេរោគបំផ្លាញខ្លួនថ្មីប្រភេទដេលតានេះនៅក្នុងសហគមន៍ដោយឡែកយើងឃើញថានៅក្នុងរាជធានីភ្នំពេញរយៈពេល3ថ្ងៃចុងក្រោយពូលគឺនៅថ្ងៃទី22 23និងថ្ងៃទី24ខែសីហាគឺមានការរកឃើញនៅអ្នកឆ្លងវីរុសប្រភេទបំផ្លាញខ្លួនថ្មីនេះគឺចំនួនដល់ទៅជាង100នាក់ខណៈដែលនៅទូទាំងប្រទេសដែលគិតចាប់ពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី24ខែសីហានោះគឺបានរកឃើញដល់ទៅជាង 1,000 នាក់ពីខ្ញុំសរដ្ឋា PNN ធ្វើសេចក្តីរាយការណ៍ពីខណ្ឌមានជ័យរាជធានីភ្នំពេញ